ម្មវិបាកខ្សែទី1ចំពុកទី30ខ1ដល់ខទី12សូមបានទៀងជាមួយនឹងគ្នានៅថ្ងៃទី3ពេលដាវីតនិងពួកលោកបានមកដល់ស៊ីក្លាពេលនោះពួកអាម៉ាលិកបានលុកចូលតំបន់នៃកាប់ព្រមទាំងក្រុងស៊ីក្លាគេបានវាយក្រុងស៊ីក្លានិងបិទកំទេចចោលអស់រលីងហើយបចាំពួកស្រីស្រីនិងពួកអស់អ្នកដែលរស់នៅក្នុងក្រុងនោះទាំងតូចទាំងធំទៅជាឆ្លើយគេមិនបានសម្លាប់នរណាម្នាក់ឡើយគឺគ្រាន់តែនាំយកពួកគេទៅជាមួយរួចបន្តដំណើរទៅមុខពេលដាវីតនិងពួកលោកបានមកដល់ឃើញទីលំនៅបានឆេះអស់ឯប្រពន្ធនិងកូនប្រុសកូនស្រីក៏ត្រូវគេចាក់យកទៅជាឆ្លើយទាំងអស់ដែរពេលដាវីតនិងពួកអ្នកដែលនៅជាមួយក៏ស្រែកយំជាខ្លាំងរហូតដល់គ្មានកម្លាំងនឹងយំទៀតហើយប្រពន្ធដាវីតទាំងពីរគឺអាហីណោជាអ្នកស្រុកយេសរៀលនិងអាប៊ីកែលជាប្រពន្ធរបស់ខ្មោចណាបាជាអ្នកស្រុកកើមែលនោះក៏ត្រូវគេចាក់ទៅជាឆ្លើយដែរចំណែកដាវីតលោកចង្គុកចង្អល់ក្នុងចិត្តណាស់បើពួកអ្នកដែលនៅជាមួយលោកគេចង់លុបលុបថ្មគប់លោកព្រោះគ្រប់គ្នាមានការឈឺចាក់ក្នុងចិត្តជាខ្លាំងដោយសារគុណប្រុសកូនស្រីរបស់គេតែដាវីតបានលើកទឹកចិត្តខ្លួនឯងដោយនៅព្រះយេហូវ៉ាជាព្រះរបស់លោកវិញដាវីតបាននិយាយទៅអាប៊ីថើថាជាសំចូលកូនអាហ៊ីម៉ាលេកថាសូមយកអេផូតមកឲ្យខ្ញុំឯនេះនោះអាប៊ីថើក៏យកអេផូតមករួចដាវីតទូសួរដល់ព្រះយេហូវ៉ាតើទូមកគុំត្រឹងដេញតាមពួកនោះឬទេតើបានទន់ឬទេព្រះអង្គមានបន្ទូលទៅគាត់ថាចូលដេញតាមចុះត្បិតនឹងបានទន់គេជាពិតប្រកបហើយនឹងចាប់បានមកវិញទៀតអស់ជាមិនខានដូច្នេះដាវីតនិងពួក500នាក់ដែលនៅជាមួយនឹងជាមួយក៏លើកគ្នាចេញទៅកាលទៅដល់ជួបបេសោនោះក៏ទុកអ្នកខ្លះឲ្យនៅទីនោះប៉ុន្តែដាវីតនឹង400នាក់ចេះតែខំដេញតាមទៅដល់ទុក200នាក់ឲ្យនៅដោយគេអាល្វើយនឹងឆ្លងជួបបេសោទៅមិនបាននៅវាលគេប្រទះឃើញសាក់អេស៊ីតម្នាក់ហើយនាំវាមកជួបនឹងដាវីតពួកគេបានឲ្យនឹងប៉ាំងនឹងទឹកបរិភោគក៏ឲ្យផ្លែរវាក្រៀមមួយនិងផ្លែទំពាំងបាយជូរក្រៀមពីចង្កោមដែរពេលដែលបានបរិភោគហើយក៏មានកម្លាំងឡើងព្រោះមិនបានបរិភោគអាហារទឹក3ថ្ងៃ3យប់មកហើយអាមែននេះជាព្រះបន្ទូលនៃព្រះអង្គចាស់សូមអរគុណបាទអរគុណដល់ព្រះអង្គហើយយើងនឹងស្ដាប់រៀនព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងព្រះគម្ពីរតែគម្ពីរសាមយូហានខ្សែទី1ចំពុកទី30ខ1ដល់ខ12ហើយរៀងផ្លាយតិចដែលខ្ញុំនឹងអធិប្បាយបាទនៅក្នុងព្រះគម្ពីរសញ្ញាចាស់អញ្ចឹងនេះជាថ្ងៃដ៏ម៉ាដាលីបាទអញ្ចឹងសូមឲ្យព្រះអរទានពលដល់ម្ដាយម្ដាយរបស់ម្ដាយខ្ញុំនៅផ្ទះដែរបងប្អូនបានថែរក្សាការពារដល់គាត់នៅថ្ងៃនេះអរគុណបងហើយយើងវិលមកព្រះគុណរបស់ព្រះអង្គវិញហើយមុននឹងយើងសិក្សាព្រះគុណព្រះជាមួយគ្នាសូមអរគុណដល់ព្រះបានពិតនៃយើងអធិដ្ឋានជាមួយនឹងគ្នាសិនអរចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គសម្រាប់ពេលវេលាដ៏មានតម្លៃសម្រាប់ពួកគាត់ដើម្បីចូលមកសិក្សាព្រះគុណព្រះអង្គអរចាស់ហើយសូមព្រះអង្គបានបិទសម្ដែងឲ្យពួកយើងបានជួបនឹងព្រះគុណព្រះអង្គពេលវេលានេះនៅក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនព្រះអង្គបាទប្រធានបទចំណងជើងដែលខ្ញុំនឹងនាំនៅពេលវេលានេះគឺថាជំនះលើស្ថានភាពអាក្រក់បាទឧស្សាហ៍ថ្ងៃយើងជួបបញ្ហាទុកតែគ្នាសិនទៅពេញប្រទេសមិនមែនម្នាក់ម្នាក់ហើយ
ើយយើងជួបបញ្ហាអញ្ចឹងខ្ញុំចង់លើកយកអត្ថបទទី2នេះដើម្បីលើកទឹកចិត្តទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែជួបពីបញ្ហាតែយើងគួរយកឈ្នះលើបញ្ហានៅឬក៏ស្ថានភាពអក្រក់ដែលកើតឡើងចំពោះជីវិតរបស់យើងយ៉ាងពេញលេញបាទហើយយើងសិក្សាជាមួយគ្នានៅក្នុងព្រះបន្ទូលរបស់ព្រះអង្គហើយខ្ញុំចង់ចាប់ផ្ដើមដោយអានខទី3និងទី2ទី2 3 4បាទក៏ចាក់ពួកស្រីស្រីក៏ពួកអំលឹកក៏ចាក់ពួកស្រីស្រីនិងអស់អ្នកដែលរស់នៅក្នុងក្រុងនោះទាំងតូចទាំងធំនាំទៅជាឆ្លើយគេមិនបានសម្លាប់ពួកអ្នកណាម្នាក់គឺគ្រាន់តែនាំយកពួកគេទៅជាមួយវិញបន្តដំណើរទៅមុខបាទហើយពេលដាវីតនិងពួកលោកបានមកដល់ឃើញទីលំនៅបានឆេះអស់ហើយប្រពន្ធនិងកូនប្រុសកូនស្រីត្រូវគេចាក់យកទៅជាឆ្លើយអស់ទៅក៏មួយពេលនោះដាវីតនិងពួកអ្នកដែលនៅជាមួយក៏ស្រែកយំខ្លាំងជាខ្លាំងរហូតដល់គ្មានកម្លាំងនឹងយំទៀតបាទអរគុណដល់ព្រះយើងឃើញនៅកន្លែងនេះស្ដេចដាវីតគាត់ជួបនៅបញ្ហាជួបនៅស្ថានភាពដ៏អាក្រក់មួយមែនទែនក្នុងជីវិតរបស់គាត់គឺថាជាស្ថានភាពដ៏អាក្រក់មែនទែនអរគុណដល់ព្រះស្ដេចដាវីតគាត់ចេញពីដោយសារតែពួកគីនីស្ទីនគាត់ពួកគេអាចឲ្យដាវីតចូលរួមធ្វើសង្គ្រាមជាមួយគ្នាដាវីតក៏ត្រឡប់មកផ្ទះវិញត្រឡប់មកស្រុកកំណើតរបស់គាត់វិញមកស្រុកកំណើតរបស់ស្រុកស៊ីឡាក់សម្រាប់ពីបាត់ថាមកស្រុកស៊ីឡាក់ជាក្រុមជាសុខរបស់គាត់ដើម្បីជួបជុំជាមួយគ្រួសាររបស់គាត់ហើយពេលដែលគាត់មកវិញនឹងមានរឿងអីកើតឡើងមុនពេលដែលគាត់មកដល់គឺមានពួកអាមាលិកបានមកឈ្លានពានបានមកអីគេបានមកបឹកផ្ទះដណ្ដើមយកគេអកជុំសម្បត្តិរបស់របរនៅក្នុងទីក្រុងខូចមកខិតទីអស់អាលិកមានសល់ហើយពេលដែលវិញមកគាត់ហើយពួករបស់គាត់គាត់ពិបាកចិត្តមែនទែនបាទពួកពេលតែឃើញគ្រប់ទាំងរបស់របស់ពុនបងអស់អលីងហើយហើយមនុស្សម្នាត្រូវគេចាប់អស់ប្រពន្ធកូនអីគេត្រូវគេយកអស់អលីងទៅធ្វើជាឆ្លើយសឹកអស់អលីងបាទអាពេលស្ដេចដាវីតគាត់ពិបាកចិត្តខ្លាំងពេកគាត់ស្រែកយំមកថ្ងៃនេះស្រែកយំក្នុងព្រះគម្ពីរបានប្រាប់ថាគាត់ស្រែកយំគ្នារបស់គាត់ស្រែកយំដែររហូតទៅដល់គ្មានកម្លាំងនឹងយំទៀតទៅស្រែកយ៉ាងណាហើយស្រែកមកហើយបងប្អូនដែលនៅយំស្រែកអស់កម្លាំងយ៉ាងនេះបាទខ្ញុំដែរទេបាទសូមតែគេវាយយំហើយអស់កម្លាំងបាទក៏ប៉ុន្តែនឹងជួបស្ថានភាពស្ថានភាពដ៏អាក្រក់លំបាកមិនពិតមែនទេហើយពួកគាត់ស្រែកយំរហូតទៅដល់លែងមានកម្លាំងយំទៀតបាទហើយស្ថានភាពដ៏វិញណាបងប្អូនអស់គ្នានៅកន្លែងដ៏វិញគាត់ចំពុកចំបល់ហើយនេះហើយពេលស្ថានភាពចំពុកចំបល់ខ្លាំងហ្នឹងអ្នកដែលគ្នារបស់គាត់ពួករបស់គាត់នឹងចង់យកគ្រោះថ្មគប់សម្លាប់គាត់ទៀតពួកចំពុកចំបល់ពេកមិនដឹងរងនឹងគិតអីគិតបែរនេះរងនឹងធ្វើឲ្យដោះស្រាយគេមិនកាត់បែរជាយកគ្រោះថ្មចង់គប់សម្លាប់ដល់វិញហើយដល់វិញគាត់ឈឺចាប់ដំណាក្នុងប្រកបពីប្រាក់គាត់គាត់បល់ក្នុងចិត្តអស់លីងមកពេលគាត់ឈឺចាប់ពេកហើយដល់វិញគាត់កំពុងតែធ្លាក់ទៅក្នុងស្ថានភាពអាចនិយាយថាសូន្យមកបាទដាវីតក៏ធ្លាក់ដល់ចំណុចសូន្យដែរបងប្អូនទាំងអស់គ្នាបាទគាត់ធ្លាក់ចុះក៏ប៉ុន្តែនៅព្រះគម្ពីរប្រាប់ថាតែដាវីតខិតខំងើបឡើងវិញស្វែងរកដំណោះស្រាយរហូតដល់ចេញទៅច្បាំងវិញរហូតដល់ឈ្នះទៅបានទៀតបាទតើលោកដាវីតតើស្ដេចដាវីតគាត់ធ្វើម៉េចតែកត្តាអីខ្លះដែលនាំឲ្យដាវីតគាត់មានចិត្តជំនះលើស្ថានភាពឲ្យគាត់មានចិត្តជំនះលើសង្គ្រាមនេះបាទ
យើងពិចារណាជាមួយគ្នាទី1នោះគឺថាចំណុចទី1បាទដែលដាវីតក៏ធ្វើនោះគឺគាត់លើកទឹកចិត្តខ្លួនឯងដោយនៅព្រះនៅក្នុងព្រះគាត់លើកទឹកចិត្តខ្លួនឯងបាទនៅក្នុងខទី6បាទដាវីតគាត់យកគាត់លើកទឹកចិត្តគាត់កម្លាចិត្តខ្លួនឯងថាព្រះប្រោះគង់នៅជាមួយគាត់ព្រះដែលមានគ្រប់អជាស្ដារដ៏មានអំណាចអាចជួយគ្រប់កិច្ចការទាំងអស់បានអាចជួយគាត់បានគង់នៅជាមួយគាត់គាត់កម្លាចិត្តខ្លួនឯងលើកទឹកចិត្តខ្លួនឯងបាទនៅក្នុងខ6បងប្អូនតាមរៀនជួយអានផងរៀនអពីដែលល្អបាទចំណែកដាវីតលោកចំពុកចំបោក្នុងចិត្តណាស់ស្បិតពួកអ្នកដែលនៅជាមួយលោកគេចង់យកពុកថ្មគប់លោកព្រោះគ្រប់គ្នាមានការឈឺចាប់ក្នុងចិត្តជាខ្លាំងដោយសារពុកប្រុសកូនស្រីរបស់គេតែដាវីតបានលើកទឹកចិត្តខ្លួនឯងដោយនៅព្រះយេហូវ៉ាជាព្រះរបស់លោកវិញបាទដាវីតលើកទឹកចិត្តខ្លួនឯងអពុទាំងអស់គ្នាមើលមួយដល់វិញជាបាក់ជាពួកជាមួយគ្នាក្រុមការងារពួកបាក់ពួករបស់គាត់អពីជុំទុកលំបាកដូចគ្នាមិនបែមិនមកលើកទឹកចិត្តគ្នាបែជាចង់យកដុំផងគប់សម្លាប់គ្នាដោយអំពើពុកខុសទៅទីបំផុតគប់សម្លាប់ដុំផងមកតាំងពីមិនស្រួលមិនបាទជាអំពើដែលគូខុសទៅទីបំផុតនៅក្នុងពួកអនុប្រទេសអ៊ីស្រាអែលបាទហើយតើដាវីតក៏ជិះចាប់ប៉ុណ្ណាបើគេគាត់កំពុងជួបបញ្ហាទុកជន់ទុកហើយគេចង់សម្លាប់គាត់នឹងដុំថ្មទៀតបាទប៉ុន្តែដាវីតគាត់អត់ក្តីដួលតាមស្ថានភាពតាមស្ថានភាពតាមយុទ្ធសាស្ត្រហេតុឲ្យវាកាត់ក៏ប៉ុន្តែដាវីតគាត់បានរងដំណោះស្រាយគាត់ខំប្រឹងលើកខ្លួនឯងឡើងវិញគាត់លើកទឹកចិត្តខ្លួនឯងដោយព្រះជាម្ចាស់បាទហើយពុកម៉ែបងប្អូនអាចស្ថានភាពនេះអាចកាត់ឡើងចំពោះយើងទាំងអស់គ្នាយើងនឹងមានអាចនឹងមានថ្ងៃណាដែលយើងយំដែលយើងជួបស្ថានភាពដ៏អាក្រក់នៅក្នុងជីវិតរបស់យើងហើយខ្ញុំអត់ទាន់បានដែលជួបស្ថានភាពដ៏អាក្រក់ហើយដល់វិញទេបាទប៉ុន្តែមានកម្រិតខ្សោយខ្សោយមែនទេបាទហើយពីពុកម៉ែបងប្អូនកំពុងតែស្ដាប់នេះហើយជានមានស្ថានភាពខ្លះដែលទៅជួបជួបស្ថានភាពដ៏អាក្រក់នេះជួយហើយបាទក៏ប៉ុន្តែទៅមុខទៀតយើងនឹងជួបទៀតក៏ប៉ុន្តែកម្រិតនៃបញ្ហានោះប៉ុណ្ណាយើងអត់ដឹងទេបាទប៉ុន្តែជីវិតរបស់យើងសិតតែមានបញ្ហាជួបទុក្ខលំបាកដូចគ្នាទេប៉ុន្តែយើងដោះស្រាយវិញដែរបាទហើយនៅកន្លែងនេះចង់លើកចិត្តទៅកាន់ពុកបងថាកុំដេកដួលចាំដល់គេលើកទឹកចិត្តបាទចាំដល់គេលើកទឹកចិត្តយើងបាទជួបបើសិនជាអត់មានអ្នកលើកទឹកចិត្តយើងទេមកតែយើងគួរទៅបែបណាលើកទឹកចិត្តយើងយើងមិនដួលទៅបាក់ហើយអញ្ចឹងបាទក៏ប៉ុន្តែកុំចាំដល់គេលើកទឹកពេលខ្លះយើងរងអ្នកលើកទឹកចិត្តយើងមួយអត់មានទេពុកម៉ែបងប្អូនទាំងអស់គ្នាអត់មាននរណាម្នាក់មកលើកទឹកចិត្តយើងទេមនុស្សយើងអត់អាចគ្រប់ចិត្តបានយើងចង់ឲ្យគេលើកទឹកចិត្តប៉ុន្តែគេមិនលើកទឹកចិត្តគេបាយជន់យើងខែមទៀតបាទហើយមនុស្សជួបបញ្ហារាល់ថ្ងៃតែយើងមើលទៅក្នុង story គេពុកសេតពីដាក់ story ហើយនឹង set ហើយជានេះ set បាទហើយគេជួយចិត្តបង្ហាញអារម្មណ៍តាម story តាមអីបាទគឺបង្ហាញអត់ជាបំសោយរបស់គេខ្សោយបាទគេប្រាប់មនុស្សមិនលើកទឹកចិត្តគេគិតអាវិជ្ជមានទៅកាន់ពួកគេវិញទេបាទមានរឿងខ្លះយើងគួរប្រាប់មនុស្សយើងប្រាប់នៅរឿងខ្លះមិនប្រាប់នេះបាទមនុស្សទុកចិត្តបានទេរឿងខ្លះដែលគេយើងប្រាប់ទៅកាន់គេមកចង់ឲ្យគេលើកទឹកចិត្តតែគេមិនលើកទឹកចិត្តតាមពីសម្ដីរបស់គេចាក់យើងខែយើងឈឺ
ទីអត់លក់ហើយបាទឬខ្លះយើងត្រូវប្រាប់ប្រាប់ឬខ្លះបាច់ប្រាប់បាច់ប្រាប់ក៏ប្រទេសបុគ្គលដែលយើងអាចប្រាប់ហើយលើកទឹកចិត្តយើងបានមានតែព្រះទេបាទបើមនុស្សយើងបើម្នាក់ណាដែលយើងគួរទុកចិត្តបានយើងប្រាប់តតអីទីហើយរឿងខ្លះយើងប្រាប់ប្រាប់តរឿងខ្លះបាច់ប្រាប់បាច់ប្រាប់ទេបាទក៏ប្រទេសព្រះវិញបងប្អូនដល់ព្រះយើងប្រាប់មកសម្លាញ់យើងស្វាយទៅកាន់ព្រះអង្គព្រះអង្គអត់បាក់ទឹកចិត្តយើងទេហើយទ្រង់នៅជាមួយយើងទៀតហើយលើកទឹកចិត្តយើងតាមវិធីរបស់ព្រះអង្គអាមែនបាទយើងនិយាយទូទៅកាន់ព្រះអង្គគ្រប់រឿងទាំងអស់បាទហើយមិនទៀតយើងកំឡាចិត្តខ្លួនឯងលើកទឹកចិត្តខ្លួនឯងដល់ពេលគាត់លើកទឹកចិត្តខ្លួនឯងដោយនៅព្រះយេហូវ៉ាជាព្រះរបស់គាត់បាទជាព្រះដែលមានគ្រប់វិជ្ជាស្ថានដែលនឹងអាចជួយគាត់ឲ្យមានជ័យជំនះបានដូច្នេះយើងមានគ្នាយើងត្រូវចេះមានលើកទឹកចិត្តខ្លួនឯងយើងលើកទឹកចិត្តខ្លួនឯងហើយយើងមិនមែននៅម្នាក់ឯងទេអ្នកដែលជឿព្រះយេស៊ូវមិននៅតែឯងទេយើងមានព្រះនៅជាមួយយើងយើងមើលទៅខ្សោយទេបាទលីកងរងរងនេះទេថាខ្ញុំបាទក៏ប៉ុន្តែយើងខ្សោយទេខ្ញុំខ្សោយទេក៏ប៉ុន្តែមានព្រះដ៏ខ្លាំងអស្ចារ្យព្រះដ៏មហិមាដែលគង់នៅជាមួយខ្ញុំសូមបញ្ជាក់ដល់សាតានរបស់យើងប៉ះវាមែនហេតុអីមិនមែនខ្ញុំខ្លាំងទេក៏ប៉ុន្តែព្រះនៃខ្ញុំទ្រង់គង់នៅជាមួយខ្ញុំនៅខ្លាំងខ្លាំងដោយសារអំណាចនៃព្រះជាស្ដេចបងប្អូនកុំភ្លេចយើងមិននៅតែឯងទេនៅវិនាទីដែលបងប្អូនអ្នកគ្នាខ្លះប្រៃចិត្តទទួលជឿលើព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់នៅជាមួយពុកម៉ែបងប្អូនគ្រប់ទីកន្លែងហើយព្រះអង្គបានចាក់ចែងពីជីវិតរបស់យើងក្នុងស្ថានភាពនៅក្នុងគ្រាណាក៏ដោយព្រះបានចាក់ចែងពីយើងមកកុំឲ្យគិតវិជ្ជាវិជ្ជាមានថាព្រះអង្គនៅជាមួយយើងព្រះអង្គនៅជាមួយយើងហើយព្រះអង្គស្ដាប់បញ្ហាស្ថានភាពលទ្ធិការបែបណារបស់ព្រះអង្គនៅជាមួយយើងដែរអាមែនបាទជាបងប្អូនទៅលើកទឹកចិត្តខ្លួនឯងដោយព្រះនាមរបស់ព្រះដល់ពេលដែលយើងលើកទឹកចិត្តខ្លួនឯងដោយព្រះដែលទ្រង់គង់ជាមួយយើងព្រះអស្ចារ្យគង់នៅជាមួយយើងនោះយើងនឹងបានគូស្បាយក្នុងចិត្តអាមែនបាទដល់ពេលដែលយើងបានគូស្បាយក្នុងចិត្តហើយយើងត្រូវធ្វើបញ្ជាក់បាទយើងត្រូវញែកពីផ្ទាល់ខ្លួនជួបព្រះបាទនៅក្នុងខណ្ឌបន្ទាប់ញែកពេលវេលាតបខ្លួនជួបជាមួយព្រះបាទនៅក្នុងខទី7អខទី8សូមបានតាមព្រះអាជានេះជួយអានខទី8រួចដាវីតទូលសួរដល់ព្រះយេហូវ៉ាថាតើទូលហូគុំទៅដេញតាមពួកនោះទេតើមិនបានទាន់គេទេព្រះអង្គមានព្រះបន្ទូលឆ្លើយថាចូលដេញតាមចុះបាត់នឹងមានអានឹងបានតនគេជាបិទ្ធកម្មហើយនឹងចាក់បានមកវិញទាំងអស់ជាមិនខាត់អាមែនបាទពេលដាវីតគាត់កំឡាចិត្តខ្លួនឯងហើយគាត់កំឡាចិត្តខ្លួនឯងហើយគាត់ក៏លើកទឹកចិត្តខ្លួនឯងហើយដាវីតគាត់ញែកពេលវេលាតខ្លួនទៅជួបជាមួយនឹងព្រះព្រះដែលដាវីតជឿគឺជាព្រះដែលសត្យជាព្រះដែលជ្រាបគ្រប់ទាំងអស់ព្រះជ្រាបគ្រប់ទាំងអស់ពីអតីតកាលបច្ចុប្បន្នហើយអនាគតព្រះទ្រង់ជ្រាបទាំងអស់ដាវីតក៏កំឡាចិត្តខ្លួនឯងហើយក៏ញែកពេលវេលាផ្ទាល់ខ្លួនរបស់គាត់មកជួបជាមួយនឹងព្រះបាទពេលគាត់បានសប្បាយចិត្តហើយក៏ញែកពេលវេលារបស់គាត់ក៏ជួបជាមួយនឹងព្រះជាម្ចាស់ហើយក៏សួរយោបល់ពីព្រះអង្គក៏សួរយោបល់ពីព្រះហើយព្រះបានប្រាប់គាត់នៅក្នុងផងអំពីថាថាម៉េចជោគដេញទៅចោះព្រះយេហូវ៉ាព្រះអង្គមានបន្ទូលថាជោគដេញទៅចោះស្បិតនឹងបានទាន់គេជាបិទ្ធប្រកបជ
ហើយនឹងចាត់បានមកវិញទាំងអស់ជាមិនខានព្រះបានប្រាប់ពីលទ្ធផលដែលថាដាវីតនឹងបានទទួលជ័យជំនះរួចស្រេចទៅហើយបាទដាវីតគាត់នឹងមានជ័យជំនះរួចស្រេចទៅហើយព្រះដែលដាវីតជឿគឺជាព្រះដូចគ្នាជាមួយនឹងព្រះរបស់យើងព្រះដែលដាវីតជឿទុកចិត្តគឺជាព្រះដែលយើងកំពុងតែជឿទុកចិត្តតែបងប្អូនទាំងអស់គ្នាព្រះដែលយើងគឺជាព្រះដែលសក្ដិនឹងមានជាព្រះដែលមានគ្រប់ប្រជាស្ដាហើយជាព្រះតែតែ care ពីយើងគ្រប់គ្នាតែតែ point for ពីយើងគ្រប់គ្នាអាមែនបាទដូច្នេះយើងនិយាយពេលវេលាជួបព្រះជួបព្រះតែគ្រប់តែគឺយើងនិយាយពេលវេលាជួបព្រះដែលអានព្រះគម្ពីរអានព្រះបន្ទូលរបស់ព្រះអង្គយើងរំលែកពេលអានព្រះគម្ពីរព្រោះព្រះបន្ទូលនេះគឺជាអាហារសម្រាប់ចំអែតប្រលឹងរបស់បងប្អូនទាំងអស់គ្នាព្រោះកាយយើងត្រូវការអាហារអត់ស្បាយអត់ព្រឹកពោះបាទអត់ស្បាយថ្ងៃអត់កម្លាំងជួបព្រះលឹងរបស់យើងដែលយើងអត់បានអានព្រះបន្ទូលអត់បានបរិភោគអាហារខាងព្រលឹងវិញ្ញាណតែព្រលឹងរបស់យើងនឹងស្រេកឃ្លានយ៉ាងណាអត់ស្បាយបងប្អូនហើយបាទដូច្នេះជួយយើងអានព្រះបន្ទូលចំណាយពេលអានព្រះបន្ទូលព្រះអង្គដើម្បីព្រលឹងនឹងចិត្តរបស់យើងបានស្កប់ស្កល់បើយើងអត់បានអានព្រះគម្ពីរទេបានព្រះបន្ទូលរបស់ព្រះទេពលិទ្ធយើងសោះអក្រក់អាបើយើងជាអត់មានសុខបាយអត់មានដំណរដល់ខ្លួនចិត្តឡើយដូច្នេះបានរំលែកពីអានព្រះបន្ទូលព្រះអង្គពេលយើងអានព្រះគម្ពីរអានព្រះបន្ទូលរបស់ព្រះធ្វើឲ្យយើងបានស្គាល់ព្រះអង្គថាព្រះអង្គទ្រង់ល្អចំពោះយើងយ៉ាងណាព្រះអង្គល្អចំពោះជីវិតរបស់យើងយ៉ាងណាហើយយើងអានព្រះគម្ពីរនោះគឺយើងរក្សាជីវិតរបស់យើងមិនឲ្យយើងធ្វើបាបឡើយដូចដាវីតក៏បាននិយាយថាអត់ព្រះបន្ទូលរបស់ព្រះបាននៅជុំនៅក្នុងគណិតរបស់គាត់ហើយយល់ដើម្បីកុំឲ្យគាត់បានធ្វើបាបទោសនឹងជួយហើយពេលយើងចំណាយពេលអានព្រះបន្ទូលព្រះអង្គរាល់ថ្ងៃរាល់ពេលរាល់វេលានោះយើងនឹងមិនងាយធ្លាក់ក្នុងសេចក្ដីមួយហើយធ្វើបាបបន្តឲ្យបងប្អូនហើយហើយព្រះបន្ទូលព្រះអង្គបាទអាចនឹងកំសាន្តចិត្តរបស់យើងពេលដែលយើងជុំទុកជុំលំបាកវេទនាយើងអត់សប្បាយចិត្តព្រះបន្ទូលព្រះអាចនឹងជួយកំសាន្តចិត្តបងប្អូនទាំងអស់គ្នាឲ្យសប្បាយឲ្យធូរស្បើយអរមានអំណរឡើងវិញអាមែនបាទវាជារកកន្លែងស្ងាត់អានព្រះបន្ទូលព្រះអង្គព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះហើយដល់ពេលនេះពុកម៉ែបងប្អូនទាំងនេះអានព្រះគម្ពីរអានព្រះបន្ទូលរបស់ព្រះយើងកំពុងតែជួបជាមួយនឹងព្រះហើយយើងកំពុងតែស្ដាប់ព្រះនៃបន្ទូលមកកាន់យើងព្រះដែលយើងមើលព្រះអង្គអត់ឃើញទេហើយព្រះបន្ទូលនេះគឺជាព្រះបន្ទូលរបស់ព្រះហើយយើងមិនមែនចាំដល់ព្រះនឹងបន្ទូលនិយាយមកកាន់យើងលឹងលឹងនេះទេព្រះអត់បានមានបន្ទូលមកកាន់យើងទេដូច្នេះហើយព្រះមានបន្ទូលមកកាន់យើងតាមរយៈព្រះបន្ទូលរបស់ព្រះដែលបានកាត់ទុករាប់ពាន់ឆ្នាំមកហើយបាទគឺជាព្រះគម្ពីរបរិសុទ្ធនេះហើយបាទហើយយើងជួបព្រះបច្ចិត្រជួបព្រះដែលអានព្រះបន្ទូលរងជួបព្រះដោយចំណាយពេលអធិដ្ឋានទៅព្រះអង្គសេចក្តីអធិដ្ឋានរបស់យើងវាមិនមែនហៅទៅតាមខ្យល់បាត់នោះឡើយក្នុងព្រះគម្ពីរវិវរណៈចំពោះទី8ខទី3អង្គរដ្ឋថាការអធិដ្ឋានរបស់ពួកបរិសុទ្ធការអធិដ្ឋានរបស់ពួកអ្នកជឿព្រះអង្គជាគ្រឿងក្រអូបដល់បល្ល័ង្ករបស់ព្រះយើងអធិដ្ឋានទៅកាន់ព្រះបាទមិនមែនហៅតាមខ្យល់ឡើយនៅក្នុងគម្ពីរទ្រង់កាន់ជាចាំអង្គរដ្ឋថានៅពេលដែលយើងអធិដ្ឋានទៅកាន់ព្រះអង្គព្រះទ្រង់ស្ដាប់យើងព្រះស្ដាប់ពាក្យអធិដ្ឋានរបស់យើងអាមែនបាទព្រះអង្គមិនមែនអត់ស្ដាប់ពាក្យអធិដ្ឋានរបស់យើងឡើយបាទចូលទូសុំព្រះអង្គទូសុំព្រះអង្គទូប្រាប់ព្រះអង្គគ្រប់រឿងបាទព
ពេលខ្លះយើងពិបាករកមនុស្សម្នាក់ដែលអង្គុយស្ដាប់នូវបញ្ហារបស់យើងយើងរកអត់មានបាទគេមិនចង់ស្ដាប់ពីបញ្ហារបស់យើងមនុស្សខ្លះគេមិនចង់ស្ដាប់តែម្ដងបាទគេអត់ចង់ស្ដាប់បញ្ហារបស់យើងទេតែយើងនិយាយទៅរឿងខ្លួនឯងខ្លួនឯងគេមិនចង់ស្ដាប់ឡើយបាទមនុស្សតែមានមនុស្សខ្លះដែលយើងអាចទុកចិត្តបានឬប្រាប់គេទៅមនុស្សជាទីស្រឡាញ់របស់យើងគេស្រឡាញ់យើងគេនឹងចំណាយពេលស្ដាប់យើងក៏ប៉ុន្តែមានបុគ្គលម្នាក់ដែលយើងចំណាយពេលនិយាយទៅកាន់ម្នាក់នោះហើយម្នាក់នោះមិនដែលពង្រឹងកន្តើយបុគ្គលនោះតែងតែចំណាយពេលស្ដាប់យើងគ្រប់ពេល24ម៉ោងបាទគឺព្រះជាម្ចាស់ព្រះអង្គនៅជាមួយបងប្អូនទាំងអស់គ្នាហើយព្រះអង្គចាំស្ដាប់សេចក្ដីអធិដ្ឋានហើយព្រះអង្គចូលចិត្តស្ដាប់សំណួរសេចក្ដីអធិដ្ឋានរបស់យើងទៀតអាមែនបាទដូច្នេះបាទយើងប្រាប់គ្រប់រឿងការអ្វីគ្រប់យ៉ាងយើងអរគុណព្រះអង្គសេចក្តីអធិដ្ឋានទូសុំទូរង្វាន់យើងប្រាប់ទៅកាន់ព្រះអង្គចំណាយពេលទៅកាន់ព្រះអង្គហើយយើងជឿថាគ្រប់ទាំងបញ្ហាគ្រប់ទាំងបន្ទុកគ្រប់ទាំងស្ថានភាពសារការរបស់ក្នុងជីវិតរបស់យើងព្រះនឹងផ្ដល់ផ្លូវឲ្យដើម្បីឲ្យយើងអាចដោះស្រាយបានក្នុងព្រះគម្ពីរយូហានទៅទី14ខ6បានប្រាប់ថាព្រះអង្គគឺជាផ្លូវព្រះអង្គគឺជាផ្លូវ Jesus is the way ព្រះអង្គគឺជាផ្លូវអង្គជាផ្លូវដែលនាំឲ្យយើងអាចដោះស្រាយគ្រប់បញ្ហាទាំងអស់បានបាទព្រះអង្គជាដំណោះស្រាយសម្រាប់យើងហើយទី3អពេលដែលយើងកម្លាំងចិត្តខ្លួនឯងយើងមានកម្លាំងកម្លាំងចិត្តឲ្យយើងនិយាយពីជោគជ័យពព្រះទូប្រាប់គ្រប់រឿងទៅកាន់ព្រះអង្គហើយទី3គឺឲ្យយើងរក្សាចិត្តសប្បុរសយើងរក្សាចិត្តសប្បុរសបាទបាទរក្សាចិត្តសប្បុរសនៅក្នុងខទី11ខទី12សូមបានចូលរំលាយជាមួយគ្នាតើនៅវាលនៅវាលគេប្រទះឃើញសាសអេស៊ីម្នាក់ហើយនាំមកនាំវាមកជួបដាវីតពួកគេបានឲ្យនំប៉័ងនិងទឹកបរិភោគក៏ឲ្យផ្លែល្វាក្រៀមមួយនឹងផ្លែទំពាំងបានជឿក្រៀម2ចង្កោមដែរពេលដែលបានបរិភោគហើយក៏មានកម្លាំងឡើងវិញព្រោះมันបានបរិភោគ3ពុកទឹក3ថ្ងៃ3យប់ហើយបាទចំណុចទី3គឺឲ្យរក្សាចិត្តរបស់យើងឲ្យរក្សាចិត្តសប្បុរសរក្សាចិត្តសប្បុរសគឺជាការមួយដែលដាវីតគាត់បានដោយសារតែការគាត់បានទទួលជោគជ័យដែរគាត់បានទទួលជាជំនះបុរសនៃជាជនជាតិអេស៊ីបនេះហើយគាត់ជាកូនចៅរបស់ពួកអាម៉ាឡិកដែលបាននាំដែលបានមកអរិញដឹកបំផ្លាញទីក្រុងចាប់យករបស់កូនរបស់ដាវីតទៅបាទប៉ុន្តែពួកគេបានបោះបង់ទីសកលបោះបង់បាវរារបស់គាត់ចៅពួកគាត់ឈឺហើយបោះបង់ឲ្យគាត់មកអត់បានមកពួកអាម៉ាឡិក3ថ្ងៃហើយបាទដូច្នេះគេបានជួបជាមួយមនុស្សដាវីតដាវីតគាត់កំពុងតែដេញតាមខ្មាំងសត្រូវទៀតក៏ប៉ុន្តែពេលគាត់ជួបគាត់មានចិត្តអាណិតអាសូរគាត់មានចិត្តសប្បុរសដល់បុរសម្នាក់នេះហើយគាត់បានឲ្យផ្លែល្វាបានឲ្យបាយឲ្យទឹកឲ្យម្ហូបអាហារបរិភោគរហូតដល់គាត់មានកម្លាំងហើយបុរសម្នាក់នេះហើយដែលបាននាំស្ដេចដាវីតឲ្យទៅជួបឲ្យទៅរកឃើញពួកអាម៉ាឡិកបានចាប់យកប្រពន្ធកូនរបស់គាត់ទៅ
នៅពេលដែលពួកគាត់ទៅដល់ដល់ក្នុងព្រះគម្ពីរខទីខទី17 16 17បានប្រាប់ថាពួកបរិសុទ្ធនឹងនាំដាវីតឲ្យទៅឃើញពួកអាម៉ាឡិកហើយពួកអាម៉ាឡិកកំពុងតែដេកកំពុងតែរួមរេងសបាយគេក៏ដោយសារតែពួកគេបានអរិញ្ញាឈានពៀនបានចាក់យករបឹកថាជ្រប់សម្បត្តិដែលគេបានផ្លន់បាននឹងសបាយចិត្តនាំគ្នាអបអររួមរេងពេលដែលដាវីតទៅដល់ដាវីតបាននាំទាហានរបស់ពួកគាត់សម្លាប់ទាំងអស់លើកលែងតែមនុស្ស100នាក់ដែលរាប់ពាន់រាប់អ្នកដាវីតសម្លាប់ស្លាប់ទាំងអស់បាទហើយយ៉ាងដូចបានទទួលជើងជំនះដូចគ្នាកាលណាដែលយើងមានប្រពោរបស់ពីព្រះជាម្ចាស់ហើយពុំបាយបងប្អូនណាហើយយើងត្រូវមានចិត្តឲ្យយើងរក្សាចិត្តសប្បុរសដល់អ្នកដែលទន់ទាបបាទកុំរំលងពីឡើយប្រហែលជាមានអ្នកខ្លះក្នុងចំណោមពុំបាយបងប្អូនទាំងអស់គ្នាឬមួយក៏ខ្ញុំអាចខ្លាចទៅជាអ្នកដែលធំអាចខ្លាចទៅជាអុកញ៉ាបាទហើយមុនដែលខ្ញុំមកប្រើព្រះអង្គនៅទីនេះខ្ញុំមកនឹងពេញខ្ញុំតែតែនិយាយថាខ្ញុំចង់បាយជាអុកញ៉ាអូបាទបងតាឡូខ្លាយយកញ៉ាយបាទញ៉ាំប្រើព្រះអង្គខ្លះដាច់បាយដែរបាទបើជាមានពុកម៉ែបងប្អូនខ្លះដែលនឹងខ្លាយទៅជាអ្នកដែលក្រត់បើបាទពេលដែលយើងបានជោគជ័យក្នុងជីវិតយើងកុំភ្លេចអ្នកដែលទន់ទាបអ្នកដែលក្រីក្រហើយយើងមានចិត្តសប្បុរសដល់គេផងអាមែនបាទអញ្ចឹងទៅពេលដែលយើងអាកាន់តែយើងធ្វើទានដល់អ្នកក្រីក្រដែលនៅជុំវិញខ្លួនរបស់យើងព្រះគម្ពីរសុភាសិតចំពោះទី19បានប្រាប់ថា19ខ17បានប្រាប់ថាការដែលយើងធ្វើទានទៅដល់អ្នកក្រីក្រទូរគុណនោះគឺឈ្មោះថាឲ្យព្រះខ្ចីបើកាលណាព្រះខ្ចីព្រះអង្គនឹងប្រទានពរមកកាន់យើងវិញអាមែនបាទព្រះយេស៊ូវព្រះអង្គបង្រៀនខុសពីមនុស្សលោកអតីតទៀតព្រះព្រះអង្គបង្រៀនឲ្យយើងចេះឲ្យចេះខ្វាយពីក្នុងព្រះគម្ពីរដែលឲ្យនោះបានពោជាទួលតែលោកកៃបង្រៀនថាបើឲ្យទៅអស់ហើយបាទបតីសេចក្តីបង្រៀនដល់ចម្លែករបស់ព្រះរូបមន្តរបស់ព្រះដល់ពេលដែលយើងឲ្យពេលដែលយើងថ្វាយព្រះនឹងប្រទានពរឲ្យយើងហើយយើងមើលទៅហាក់បីជាអត់មានទេក៏ប៉ុន្តែម្ល៉េះខ្វះឡើយអាមែនបាទសូមឲ្យព្រះបានប្រទានពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងរក្សាចិត្តសប្បុរសមិនចាំដល់យើងមានដល់ណាណាទេក៏ប៉ុន្តែយើងធ្វើចាប់ពីឥឡូវទៅអ្វីដែលយើងមានយើងអាចធ្វើបានយើងធ្វើទៅដល់អ្នកដែលខ្វះខាតដែលនៅជុំវិញខ្លួនរបស់យើងអាមែនបាទហើយសូមឲ្យបងប្អូនទាំងគ្នាចេះជួយដល់មនុស្សហើយជួយស្ថានភាពអរិញដល់លំបាកមនុស្សដែលមានស្ថានភាពលំបាកយើងជួយដល់ពួកគេហើយនេះជាការដែលព្រះជាម្ចាស់ព្រះអង្គសុខផលតែណាអាមែនបាទអរគុណដល់ព្រះអង្គសម្រាប់ព្រះបន្ទូលនេះហើយខ្ញុំផ្ញើព្រះបន្ទូលទៅកាន់បងប្អូនទាំងគ្នាតែប៉ុណ្ណឹងហើយដូច្នេះនៅពេលដែលបងប្អូនទាំងគ្នាជួបនៅស្ថានភាពជួបនៅស្ថានភាពអាក្រក់ណាមួយក្នុងជីវិតរបស់ពុកម៉ែបងប្អូនទាំងគ្នាចូលលើកទឹកចិត្តខ្លួនឯងដោយនៅព្រះរបស់យើងព្រះដែលគង់នៅជាមួយយើងគឺជាព្រះដែលមានគ្រប់ប្រជាស្ដាព្រះមានអំណាចព្រះអាចជួយលើកទឹកចិត្តមកកាន់យើងបានហើយពេលដែលយើងលើកទឹកចិត្តខ្លួនឯងហើយយើងញែកពេលជួយញែកពេលវេលាផ្ទាល់ខ្លួនជួបនឹងព្រះអានព្រះបន្ទូលព្រះចំណាយពេលអានអធិដ្ឋានទៅកាន់ព្រះទូថ្វាយគ្រប់រឿងទាំងអស់អ្វីដែលពុកម៉ែបងប្អូនកំពុងតែជួបរាល់ថ្វាយទៅកាន់ព្រះថ្វាយទៅកាន់ព្រះហើយការទាំងអស់នេះគឺជារឿងដែលសំខាន់ការដែលសំខាន់នៅក្នុងជីវិតរបស់យើងសំខាន់លេខ1សម្រាប់ជីវិតរបស់អ្នកជឿព្រះយេស៊ូវគ្រីស្ទហើយយើងគួរតែធ្វើយើងត្រូវធ្វើហើយទី3ឲ្យយើងរក្សាចិត្តសប្បុរសដល់មនុស្សដែលកំសត់ទន់ទាបផង
ានជោគជ័យយើងមានពរដែលពុកពីព្រះជាម្ចាស់ហើយជួយយើងរក្សាចិត្តសប្បុរសរបស់យើងហើយយើងមានចិត្តសប្បុរសដល់អ្នកដទៃផងមនុស្សជំនឿផងបាទទាំងអស់នេះនឹងជួយយើងឲ្យយើងអាចយកឈ្នះលើស្ថានភាពដ៏អាក្រក់ដែលកើតឡើងពីក្នុងជីវិតរបស់យើងអាមែនអរគុណព្រះអង្គសូមឲ្យព្រះអង្គទីពរដល់បងប្អូនទាំងអស់គ្នាសូមបានបិទភ្នែកយើងអធិដ្ឋាន